ចឹងបើសិនជាបងប្អូនបំពេញកូដណែនាំខុសគឺបងប្អូនមិនអាចចុះឈ្មោះបានទេបាទចឹងសូមបងប្អូនបំពេញកូដណែនាំឲ្យបានត្រឹមត្រូវបាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតហើយបាទគឺខ្ញុំមកប្រាប់ពីរបៀបចុះឈ្មោះរកលុយជាមួយកម្មវិធី Baycon បាទចឹងបើសិនជាបងប្អូនណាចាប់អារម្មណ៍ចង់រកលុយជាមួយកម្មវិធីមួយហ្នឹងបងប្អូនអត់ទាន់ចេះចុះឈ្មោះពីកម្មវិធីមួយហ្នឹងបងប្អូនអាចតាមដានវីដេអូរបស់ខ្ញុំបានបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរសូមបងប្អូនចូលទៅកាន់ Play Store របស់បងប្អូនទាំងអស់គ្នាបាទបន្ទាប់មកបងប្អូនsearch ពាក្យថា Baycon បាទអញ្ចឹងបងប្អូននឹងឃើញកម្មវិធីនឹងនៅលើគេបាទអញ្ចឹងសូមបងប្អូនចុចដំឡើងវាទៅបាទអញ្ចឹងដោយសារកម្មវិធីមួយហ្នឹងគឺខ្ញុំបានដំឡើងពេញហើយបាទអញ្ចឹងខ្ញុំសូមចុចបើកកម្មវិធីនឹងតែម្ដងបាទពេលដែលបងប្អូនបើកកម្មវិធីនឹងដំបូងគឺវាចេញទម្រង់បែបនេះបាទអញ្ចឹងសម្រាប់បងប្អូនដែលមាន account ចាស់បងប្អូនគ្រាន់តែមកពេញលេខទូរស័ព្ទនិងលេខ password គឺបងប្អូនអាចចូលបានហើយបាទអញ្ចឹងសម្រាប់អ្នកថ្មីសូមបងប្អូនចុចកន្លែងនេះបាទចុចកន្លែងខ្ញុំគូសនឹងបាទបន្ទាប់មកវានឹងមកដល់កន្លែងនេះបាទអញ្ចឹងគេឲ្យបងប្អូនបំពេញកូដណែនាំបាទអញ្ចឹងកូដណែនាំគឺខ្ញុំបានដាក់នៅលើអេក្រង់ហ្នឹងបាទអញ្ចឹងបើសិនជាបងប្អូនបំពេញកូដណែនាំខុសគឺបងប្អូនមិនអាចចុះឈ្មោះបានទេបាទអញ្ចឹងសូមបងប្អូនបំពេញកូដណែនាំឲ្យបានត្រឹមត្រូវបាទអញ្ចឹងលេខកូដណែនាំគឺខ្ញុំបានដាក់នៅលើអេក្រង់ហ្នឹងបាទអញ្ចឹងសូមបងប្អូនជួយបំពេញកូដណែនាំរបស់ខ្ញុំម្នាក់មួយផងបាទអញ្ចឹងបន្ទាប់ពីបងប្អូនបំពេញលេខកូដណែនាំហើយសូមបងប្អូនចុចកន្លែងនេះបាទអញ្ចឹងវានឹងចូលមកដល់ទម្រង់កម្មវិធីនឹងតែម្ដងបាទអញ្ចឹងបន្ទាប់មកទៀតសូមបងប្អូនចុចចូលកន្លែងត្រី3នៅខាងក្រោមហ្នឹងបាទបន្ទាប់មកដល់កន្លែងនេះសូមបងប្អូនចូលកន្លែង setting បាទអញ្ចឹងមកដល់កន្លែងនេះគេឲ្យបងប្អូនបំពេញឈ្មោះបាទកន្លែងនេះអញ្ចឹងសូមបងប្អូនបំពេញឈ្មោះបងប្អូនឲ្យដូចនឹងតសញ្ញាណប័ណ្ណរបស់បងប្អូនឲ្យបានត្រឹមត្រូវមកបាទបន្ទាប់មកគឺលេខទូរស័ព្ទដៃរបស់យើងបាទអញ្ចឹងបងប្អូនអាចមើលតាមនេះក៏បានដែរបាទអញ្ចឹងនេះគឺជាឈ្មោះរបស់ខ្ញុំបាទបន្ទាប់មកគឺលេខទូរស័ព្ទដៃបាទអញ្ចឹងកន្លែងនេះ email បាទអញ្ចឹងបើសិនបងប្អូនមាន email បងប្អូនអាចដាក់ក៏បានឬក៏យើងមិនទាន់ដាក់ក៏បានដែរបាទអញ្ចឹងបន្ទាប់មកដល់កន្លែងនេះគេឲ្យយើងបំពេញលេខ password ចំនួន4ខ្ទង់បាទអញ្ចឹងបងប្អូនចុចមកបាទអញ្ចឹងអធិស្ឋានបាទគឺចំនួន6ខ្ទង់បាទអញ្ចឹងសូមបងប្អូនបង្កើតលេខ password ចំនួន6ខ្ទង់នឹងមកបាទគឺដើម្បីឲ្យយើងស្រួល login ចូលកម្មវិធីនឹងលើកក្រោយបាទអញ្ចឹងសូមបងប្អូនពេញមកហើយយើងបំពេញយ៉ាងម៉េចឲ្យបងប្អូនត្រូវតែចាំបាទអញ្ចឹងសូមបងប្អូនពេញមកបាទបន្ទាប់មកទៀតកន្លែងនេះគឺលេខPIN បាទអញ្ចឹងលេខហ្នឹងគឺយើងសម្រាប់ធ្វើការដកលុយបាទអញ្ចឹងគេឲ្យយើងបំពេញ4ខ្ទង់បាទអញ្ចឹងសូមបងប្អូនបំពេញ4ខ្ទង់ចំនួន2ដងឲ្យដូចគ្នាមកបាទអញ្ចឹងខ្ញុំសូមបំពេញលេខកូដខ្ញុំសិនបាទអញ្ចឹងបន្ទាប់ពីបងប្អូនបំពេញចំនួន2ដងឲ្យដូចគ្នាហើយវានឹងលោតសញ្ញាគ្រីសអញ្ចេះបាទអញ្ចឹងយើងចុចថយមកវិញមកបាទបន្ទាប់មកយើងចូលទៅកន្លែងមិញទៀតបាទអញ្ចឹងកន្លែងនេះគេឲ្យយើងជ្រើសរើសភេទបាទអញ្ចឹងបងប្អូនប្រុសដាក់ប្រុសស្រីដាក់ស្រីមកបាទអញ្ចឹងបន្ទាប់មកកន្លែងខាងក្រោមនេះសូមបងប្អូនជ្រើសរើសយកពាក្យ yes បាទអញ្ចឹងយើងចុច save មកបាទអញ្ចឹងដើម្បីរកលុយជាមួយកម្មវិធីនឹងបានសូមបងប្អូនចូលទៅកាន់ YouTube ទាំងអស់គ្នាបាទអញ្ចឹងយើង
ជ្រើសរើសវីដេអូមួយទៅបាទអញ្ចឹងខ្ញុំសូមជ្រើសរើសយកវីដេអូមួយនេះបាទអាកាសផលធម្មជាតិបាទអញ្ចឹងយើងចុចកន្លែងចែកម្លែកបាទបន្ទាប់មកបងប្អូនចុចកន្លែងនេះបាទដើម្បី copy link បាទហើយយើងចូលមកកាន់កម្មវិធី Baycon យើងវិញបាទអញ្ចឹងសូមបងប្អូនចុចចូលកន្លែងសញ្ញាលេខបូកហ្នឹងមកបាទបន្ទាប់មកបងប្អូនចុចកន្លែងរូប YouTube បាទបងប្អូនចុចលើហ្នឹងមកបាទបន្ទាប់មកយើងសង្កត់កន្លែងនេះឲ្យយូរបាទហើយយើងចុចភ្ជាប់បន្ទាប់មកយើងចុចកន្លែងសញ្ញាគ្រីសហ្នឹងមកបាទអញ្ចឹងកន្លែងនេះគេឲ្យយើងបើកសញ្ញាដុល្លារបាទអញ្ចឹងបងប្អូនដាក់ដុល្លារពណ៌លឿងហ្នឹងមកបាទហើយបន្ទាប់មកបងប្អូនចុចពាក្យដាក់ផុសហ្នឹងមកបាទអញ្ចឹងគឺយើងបានផុសវីដេអូបានជោគជ័យបងប្អូនបាទអញ្ចឹងបន្ទាប់មកទៀតបងប្អូនចូលកន្លែងត្រី3បាទអញ្ចឹងបងប្អូនចុចលើរូប profile ហ្នឹងមកបាទអញ្ចឹងបងប្អូននឹងឃើញវីដេអូរបស់បងប្អូនផុសហើយបាទអញ្ចឹងដើម្បីរកលុយបានសូមបងប្អូនចុចបើកវីដេអូហ្នឹងមកបាទពេលដែលយើងមើលវីដេអូអញ្ចឹងសូមបងប្អូនចាំមើលឲ្យឃើញសញ្ញាខ្វែងកន្លែងនេះបាទអញ្ចឹងពេលដែលបងប្អូនឃើញសញ្ញាខ្វែងកន្លែងនេះហើយសូមបងប្អូនចុចខ្វែងមកបាទអញ្ចឹងបងប្អូននឹងឃើញបន្ទុកយើងឡើងហើយបាទអញ្ចឹងដើម្បីឆែកមើលទឹកលុយរបស់យើងសូមបងប្អូនចូលកន្លែងនេះបាទបងប្អូនចូលកន្លែងហ្នឹងមកបាទអញ្ចឹងខ្ញុំមើលប្រហែលវីដេអូមើលបានប្រហែលជា3 4 5វីដេអូទេបាទអញ្ចឹងគឺបន្ទុកខ្ញុំទើបតែឡើងបាន82បន្ទុកឡើយទេបាទអញ្ចឹងដោយសារនេះគឺជា account ថ្មីបាទអញ្ចឹងគឺយកខ្ញុំទើបតែចុះឈ្មោះដែរទេបាទអញ្ចឹងកន្លែងឆែកទឹកលុយគឺបងប្អូនអាចឆែកទឹកលុយកន្លែងហ្នឹងបាទនេះគឺជាទឹកលុយប្រចាំថ្ងៃរបស់យើងបាទអញ្ចឹងពេលដែលយើងរកបានច្រើនហើយវានឹងលោតមកខាងលើបាទអញ្ចឹងវីដេអូមួយនេះគឺខ្ញុំមានតែប៉ុណ្ណេះទេបងប្អូនបាទអញ្ចឹងបើសិនជាខ្ញុំបញ្យល់បងប្អូនមានការខ្វះខាតឬខុសឆ្គងចន្លោះត្រង់ណាអីសូមបងប្អូនអធិស្ឋានផងបាទ